Gong top chung aka Nakong get the polo camera woman. Car be pricked night in a boon came a grudge numb people pay moe, Mr. My knee, I dump, knee or dumps and they sing some man. A cat may be chica wrong, may be chica gong top chung aka, man and chin chia at the day of people, no company, books are up that the park and gave the jump snump people of pay. Nun think that under what but touch numb people of pay moe. I mean what the mean to room be a dump, she may be chica wrong. នេះស្នាទីការបណ្ដាស្នងការនិងកងឯកភាពចំណោទបញ្ជាការដ្ឋានកងទ័ពជើងអាកាសជាច្រើនរូបទៀតនាយឧត្តមស្នេហ៍សិង្ហសំណាងបានថ្លែងបើកពិធីបុកសរុបលទ្ធផលការងារប្រចាំឆ្នាំ2020និងទិសដៅអនុវត្តបន្តឆ្នាំ2021ដោយឯកឧត្តមបានផ្ដល់សំខាន់នៅក្នុងពិធីបុកសរុបការងារនៅពេលនេះគឺបានប្រព្រឹត្តឡើងស្របពេលទៅនឹងការវិវត្តនៃស្ថានភាពការទូតទាំងស្ថានភាពការ នៅក្នុងប្រទេសនិងក្រៅប្រទេសជាពិសេសនៅក្នុងឆ្នាំ2020គឺជាឆ្នាំដែលមានការផ្ទុះឡើងនៃជំងឺកូវីដ-19ដែលវាបានរីករាលដាលមកដល់ប្រទេសកម្ពុជាយើងតាមរយៈអ្នកចម្លងនាំចូលពីខេត្តក្រៅផងនិងខាងក្នុងសហគមន៍ផងដែរតែដោយភាពឆ្លៀវវៃរបស់ប្រមុខរាជរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខមានវិធានការទប់ស្កាត់បានទាន់ពេលវេលានៅក្នុងនោះមានក្រសួងសុខាភិបាលបានដើរតួនាទីយ៉ាងសំខាន់ទៅលើកិច
ដោយឧត្តមស្នេហ៍ឯកគុំមនីមេបញ្ជាការរងកងទ័ពជើងអាកាស
ban lực lang ampi lật phao cang nghe, pracham chnam pi pon mapay, nang tu dau anuvat ban to chnam pi pon mapay mui ni, padao samkhan te lực ca anuvat tu neti phe lực cai ca pi borona phe tuc day, rabo kong tap chieng akka, lư phe lực cai ca pi santi sok nam bay ca pi svat tap phe, nang knong ban chi car than kong tap chieng akka, nang chun tha lực nom chon phu ti gat tap iba, da chen te bom ping pis ca cam tieng knong nang cai prote.កងទ័ពអាកាសអនុវត្តកិច្ចសហការគ្រប់បណ្ដាស្ថាប័ននិងអង្គភាពនិងសមត្ថកិច្ចជុំវិញទីតាំងឈរជើងរបស់កងទ័ពជើងអាកាសនៅក្នុងការក្តាប់សភាពការណ៍សន្តិសុខសម្រាប់ធ្នាប់សង្គមនិងចុះជាប្រចាំនៅគ្រប់មូលដ្ឋានកងទ័ពជើងអាកាសដើម្បីសហការការពារសន្តិសុខសម្រាប់ភាពជូនប្រតិភូដែលធ្វើដំណើរតាមយន្តហោះចំពោះការងារជំនាញបញ្ជាការដ្ឋានបានបញ្ជូនសិក្ខាកម្មទៅសិក្សាបណ្ដុះបណ្ដាលនៅក្នុងនិងក្រៅប្រទេសបានជាបន្តបន្ទ
ោបនិងដែនសមុទ្រព្រមទាំងបានចេញបទបញ្ជានិងហោះហើរប្រតិបត្តិការដឹកជញ្ជូនក្បឿនរំលឹកទឹកដៃបង្កើនសមត្ថភាពហោះហើរដល់អាកាសយានិកចំពោះការងារដឹកនាំប្រតិបត្តិការបានតាមដានត្រួតពិនិត្យការងារជាប្រចាំក្នុងការបញ្ជាប្រចាំការតាមបណ្ដាទីតាំងឈរជើងបញ្ជាការដ្ឋានកងទ័ពជើងអាកាសនិងអង្គភាពចំណុះនឹងការងារប្រតិបត្តិការផ្ទៃអាកាសបានចាត់តាំងសហការជាមួយនឹងបញ្ជាហោះហើរអាកាសចរស៊ីវិលចុះប្រចាំការនៅមជ្ឈមណ្ឌលបញ្ជា CATS ដើម្បីតាមដាននិងត្រួតពិនិត្យសកម្មភាពហោះហើរក្នុងដែនអាកាសនៃប្រទេសជាតិកម្ពុជាដោយមានការជួយចាត់ទុកដាក់និងជួយឧបត្ថម្ភគ្រប់គ្រងទាំងផ្នែកស្មារតីសម្ភារៈពីសំណាក់ថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់គូផ្សំនឹងការអប់រំជាប្រចាំនៅសតិអារម្មណ៍នយោបាយនិងចិត្តសាស្ត្រពីគោលនយោបាយរបស់រាជរដ្ឋាភិបាលធ្វើឲ្យយុធិនគ្រប់រូបមានស្មារតីទទួលខុសត្រូវខ្ពស់និងបំពេញភារកិច្ចក្នុងការងារប្រពន្ធការងារការពារសុវត្ថិភាពទីតាំងឈរជើងសម្រាប់លទ្ធផលល្អប្រសើរផ្អែកតាមអនុសាសន៍របស់ប្រមុខរាជរដ្ឋាភិបាលអគ្គបញ្ជាការដ្ឋាននិងក្រសួងការពារជាតិកងទ័ពជើងអាកាសបានគ្រប់និងអនុវត្តយ៉ាងម៉ឺងម៉ាត់នៅរាល់បទបញ្ជារបស់រាជរដ្ឋាភិបាលអគ្គបញ្ជាការដ្ឋានក្រសួងការពារជាតិក្នុងការបំពេញភារកិច្ចការពារជាតិមាតុភូមិបានយ៉ាងសកម្មនិងទទួលបានលទ្ធផលល្អប្រសើរធ្វើកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធជាមួយនឹងអាជ្ញាធរដែនដីសមត្ថកិច្ចជំនាញគ្រប់ជាន់ថ្នាក់ក្នុងការតាមដានស្រាវជ្រាវនៅរាល់ចំណុចខ្វះខាតសេសសល់ដើម្បីមានវិធានការបង្ការនិងទប់ស្កាត់ចំពោះបាតុភិបអសកម្មផ្សេងៗដើម្បីរក្សាបាននូវសន្តិសុខសុវត្ថិភាពជូនប្រតិភូដែលធ្វើដំណើរតាមយន្តហោះក្រៅពីនេះជំនាញនីមួយៗនៅបានជួសជុលកសាងជំរំជម្រកស្នាក់នៅនៅតាមទីតាំងឈរជើងរបស់កងទ័ពជើងអាកាសនៅតាមគោលដៅនីមួយៗផងដែរអង្គពិធីបុកសរុបលទ្ធផលការងារប្រចាំឆ្នាំ2020និងទិសដៅអនុវត្តបន្តឆ្នាំ2021របស់កងទ័ពជើងអាកាសក៏បានផ្តល់ឱកាសជំនាញនីមួយៗបានឡើងធ្វើបទអន្តរាគមន៍ស្ដីពីបទពិសោធន៍និងស្នាដៃការងារគ្រប់គ្រងនិងដឹកនាំបញ្ជាចំពោះចំណុចវិជ្ជមានអវិជ្ជមានដែលយោធិនគ្រប់រូបបានអនុវត្តការងារក្នុងរយៈពេលពេញមួយឆ្នាំកន្លងមកនេះដើម្បីជាបទពិសោធន៍សម្រាប់អនុវត្តបន្តនាឆ្នាំខាងមុខបន្ទាប់ពីគណៈអធិបតីបានអញ្ជើញផ្ដល់កិត្តិយសប្រគល់នៅអនុក្រឹត្យតែងតាំងប្រកាសផ្លាស់ប្តូរមុខងារជូននាយទាហានចំនួន48រូបបំពាក់ឋានន្តរស័ក្តិនាយទាហានចំនួន93រូបព្រមទាំងបានប្រគល់បានសរសើរ61លិខិតសរសើរ134ដល់បុគ្គលនិងកងឯកភាពដែលបានបំពេញតួនាទីភារកិច្ចប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់នារយៈពេលកន្លងមករួចមកនាយឧត្តមសេនីយ៍សឹងសំណាងបានថ្លែងបិទពិធីបុកសរុបការងារកងទ័ពជើងអាកាសនាពេលនេះដោយឯកឧត្តមបានសម្ដែងនូវការកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះស្មារតីទទួលខុសត្រូវរបស់ថ្នាក់ដឹកនាំគ្រប់ស្ថាប័នមេបញ្ជាការមេបញ្ជាការរងនាយទាហានជំនាញគ្រប់បណ្ដាអង្គភាពមូលដ្ឋានចំណោះឲ្យកងទ័ពជើងអាកាសបានអនុវត្តទូនីតិភារកិច្ចប្រកបដោយការទទួលខុសត្រូវខ្ពស់ឯកឧត្តមបានបញ្ជាក់ថាក្នុងផែនការកែតម្រង់5ឆ្នាំរបស់កងយុទ្ធពលខេមរភូមិន្ទយើងត្រូវបានធ្វើការកែលម្អជាបន្តបន្ទាប់និងបានពង្រឹងពង្រីកឡើងវិញលើគ្រប់វិស័យដោយឡែកវិស័យកងទ័ពជើងអាកាសក៏ត្រូវបានរៀបចំកែលម្អឲ្យប្រសើរឡើងវិញទាំងបរិមាណនិងគុណភាពផងដែរ
ជាពិសេសអនុវត្តតាមអនុសាសន៍របស់ពូរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលជាអ្នកចាកការសម្តេចតែងតែជំរុញនិងយកចិត្តទុកដាក់អំពីកិច្ចការកងទ័ពជើងអាកាសរបស់យើងតាំងពីមុនក៏ដូចជាបច្ចុប្បន្ននេះឯកឧត្តមមានបញ្ជាការនិងជំនាញគ្រប់បណ្ដាកងឯកភាពក៏ត្រូវយកចិត្តទុកដាក់ផងដែរចំពោះការកិត្តគូដល់ការតែងតាំងនិងបណ្ដុំបណ្ដាលនីតិហេតុជំនាញឬក៏អ្នកដឹកនាំនៅក្នុងការងារជំនាញនីមួយៗខាងលើនេះនៅតាមបណ្ដាកងឯកភាពរបស់ខ្លួនចាប់ពីថ្នាក់អង្គភាពមូលដ្ឋានរហូតដល់ស្ថាប័នខាងលើដើម្បីចាត់តាំងអនុវត្តដល់បទពិសោធន៍និងលើកឡើងនៅសំណពរចាំបាច់របស់កងឯកភាពនីមួយៗត្រូវលើកកម្ពស់លើការងារអប់រំចិត្តសាស្ត្រព័ត៌មាននិងការងារ គោលនយោបាយចំពោះកងទ័ពដើម្បីធ្វើការទំនាក់ទំនងជាមួយនឹងស្ថាប័នកងឯកភាពដែលពាក់ព័ន្ធបានតរពេលវេលានិងទាន់ហេតុការឆ្លើយតបទៅនឹងសេចក្តីត្រូវការជាក់ស្ដែងដែលយើងចង់បានត្រូវបង្កើនកិច្ចសហប្រតិបត្តិការជាមួយនឹងកងកម្លាំងនៃប្រទេសជិតខាងនៅតំបន់ព្រំដែនមានភាពរក្សាធានាដល់ការកសាងតំបន់ព្រំដែនប្រកបដោយសន្តិភាពមិត្តភាពសហប្រតិបត្តិការនិងអភិវឌ្ឍ
ជាលក្ខណៈក្នុងឱកាសនោះដែរឯកឧត្តមមេបញ្ជាការក៏បានធ្វើការរំលឹកផងដែរដល់សមាជិកអង្គពិធីទាំងអស់ត្រូវមានការប្រុងប្រយ័ត្នខ្ពស់និងគោរពឲ្យបានម៉ឺងម៉ាត់តាមការណែនាំរបស់ក្រសួងសុខាភិបាលដើម្បីការពារឲ្យបានពីការចម្លងជំងឺកូវីដ-19ក៏ត្រូវធ្វើការលាងដៃ ឬក៏ជែលនិងអាកុលព្រោះថាវីរុសកូវីដ-19នៅមិនទាន់បន្ថយឥទ្ធិពលរបស់វានៅក្នុងការចម្លងរាតត្បាតនៅឡើយនោះទេទោះបីជាមានវ៉ាក់សាំងសម្រាប់ចាក់ការពារត្រូវបានក្រុមហ៊ុនល្បីៗនៅទូទាំងពិភពលោកផលិតបានយ៉ាងណាក្តី